ីទៅមើលអ្នកណាឡើងទៅពួរមកកាសែត Cough ឈប់ឡើងភ្លាមលោកគូតរសាសបត្តិភាពឲ្យល្អក្រោយពីផ្ទៃទៅស្ថានីយ៍ថ្មីគឺទៅរត់ម៉ាក់ស៊ីរត់ម៉ាក់ស៊ីខាងត្បូងហ៎ទំលាប់នៅទីនេះហើយណាបាទបានន័យថាអញចូលចិត្តទីនេះហើយអេកុំមកលើពេកខ្ញុំជាពលិអមេតាក្នុងក្រុមពលិពិសេសពីមុនមកអេឈប់ឡានឈប់អេណែអាយឈួរទេអេអាយបុកពលិហើយណាអត់ធ្វើស្អីអើយវាបើកមើលតែទីផ្លូវដាក់ជើងអញត្រូវរត់តាក់ស៊ីនេះឲ្យឃើញខ្ញុំនឹងលៀងប្រវត្តិឲ្យយើងជាក្រុមតែមួយហើយដូចជាក្នុងរឿង Bad Boy នេះជារបស់ពិសេសមែនណានោះជាឡានអស្ចារ្យជាងគេនៅរត់ណាស៊ីទៅតែឡានរលូតបាត់ហើយលោកធ្វើឲ្យខ្ញុំ stress ពេកគ្មានសមាធិបើកទេឲ្យខ្ញុំសាកវិញមានរឿងបន្ទាន់ចាក់ទៅໃຫ້ឲ្យវើយមានរឿងធំហើយចង់សាកវិញទេពួកអ៊ីតាលីចាក់ទៅទៅនេះគឺជាពេលសកកម្មតាមចាប់ពួកម៉ាហ្វៀជនជាតិអ៊ីតាលីម្នាក់ដែលខ្ញុំស្គាល់គេឈ្មោះអីយើងត្រូវជួសជុលឡាននេះហើយចាំខ្ញុំចាត់ការអើយហាហើយទៅចាំមកហើយអូកុំទៅជាហាញតើអើកុំអូមេកុំហើយទៅអើអើអើកុំសម្លឹងភ្នែកកុំសម្លឹងភ្នែកគាត់សុបាយចិត្តដល់បានជួបឯង